ជាការឆ្នាំ2019នេះគឺជាអាកាសយានដ្ឋានអន្តរជាតិសាដកូលទី1នៃទីក្រុងប៉ារីសហើយនេះគឺជាទិដ្ឋភាពនៃការរៀបចំឡើងយន្តហោះរបស់លោកប្រធានសំរងស៊ីដែលមានការអញ្ជើញចូលរួមពីប្រជាប្រដ្ឋខ្មែរសកម្មជនគណៈបក្សសង្គ្រោះជាតិក៏ដូចជាប្រសងច្រើនអង្គហើយខ្ញុំគណៈអាភិបមកនៅកន្លែងនេះជាកន្លែងចិច្ចអៀនដែលលោកសំរងស៊ីកំពុងតែត្រូវបានគេយាមការពារសុវត្ថិភាពយ៉ាងតឹងរឹងហើយដែលមានផ្ដិតដោយកាមេរ៉ាពីសារព័ត៌មានជាតិនិងអន្តរជាតិសូមជួយញោមញាតទាំងអស់ទស្សនាដូចតទៅហើយខ្ញុំគណៈអាភិបពុំអាចចូលទៅគៀកបានដោយសារគេមិនអនុញ្ញាតឲ្យយើងចូលទៅចរន្តតមានប៉ូលីសមានទាហានកងសន្តិសុខប្រចាំនៅពលានក៏ដូចជាការទទួលខុសត្រូវរបស់បារាំងដែលគេតាមដានខ្លាំមើលការធ្វើមានប្រគំនិវត្តរបស់លោកដំណាំងទីផងប្រធានគុណរូបបន្ថនចាំពីលោកប្រធានស្ដីទីសំរៀងស៊ី check in port ហើយមានអ្នកអមដំណើរជូនដំណើរលោកប្រធានស្ដីទីសំរៀងស៊ីមានចំណាប់អារម្មណ៍ចង់ផ្ដល់ការផ្ដំផ្ញើទៅដល់ពលករយើងដែលនៅបង្កក់ហើយនឹងសហការីនៃគណៈបក្សសង្គ្រោះជាតិសកម្មជនគណៈបក្សសង្គ្រោះជាតិដែលត្រៀមខ្លួនចាំទៅទទួលលោកប្រធានស្ដីទីសំរៀងស៊ីនៅព្រលានយន្តហោះបង្កក់នឹងសូមចាំទទួលព្រោះយន្តហោះមកកើតបានចេញទីប្រទេសបារាំងហើយសូមរងចាំមើលការធ្វើការផ្ដល់ប័ណ្ណសម្ភារបណ្ដើពីអ្នកដែលអមដំណើរលោកប្រធានស្ដីទីសំរៀងស៊ីហើយនៅក្នុងគណៈពីនេះបើមានអ្នកអមដំណើរអ្នកជូនដំណើរលោកប្រធានស្ដីទីសំរៀងស៊ីចង់បញ្ចេញមតិយោបល់អីសូមពង្រែកាមេរ៉ាជួបធ្វើការពិភាក្សាផ្ដល់ចំណាប់អារម្មណ៍ជាមួយនឹងអ្នកអមដំណើរបន្តិចសូមរដ្ឋនីតិមុនកណាមានលោកមនោហើយលោកមនោលោកកំពុងតែរៀបចំអមដំណើរហើយនាងកញ្ញាកណ្ណការអ្នកកណ្ណការកណ្ណការអាចសុំយោបល់បន្តិចបានទេសុំយោបល់បន្តិចជាមួយចាជំនិបសួរចាជំនិបសួរលោកគូអ្នកនេះចាអឡូវណូយើងនៅពីទីប៉ារ៉ាំងនៅយើងហោប៉ារីសឆាលដេហ្គោលដើម្បីទៅចុះទៅប្រទេសកម្ពុជាដើម្បីសង្គ្រោះប្រទេសយើងទុំេងជីយើងមានបញ្ហាយើងណតតោមែនអត់មកបងនោះយើងទៅដូច្នេះអញមានស្អីទេឲ្យយើងជប់សកម្មភាពរបស់យើងចាជួយនាងបញ្ជាក់បន្ថែមមកអ្នកដែលជួយចូលរួមមកមានគាត់ជំនាញច្រើនគ្រប់គ្រងមិញហ្នឹងតើគាត់ចាមនុស្សច្រើនណាស់មកយើងនៅក្នុងទីក្រុងប៉ារីសបានមកអនុញ្ញាតលោកធានសំឡងទីដើម្បីចេញដំណើរទៅប្រទេសថៃទីក្រុងបាងកកឥឡូវយើងកំពុងតែអង្រេស៊ីស្ទេបាហ្គាហើយយើងនឹងចេញបន្តិចយើងនឹងចេញដំណើរមានវិទ្យាចារ្យអរាមថាអនុប្រធានមិនអាចចេញដំណើរទៅបានអីនោះយើងមិនទាន់គាត់កំពុងតែនឹងរៀបចំអង្គរស្ទីបាត់បន្ថោះបាទឥឡូវតែពួកខ្ញុំខ្ញុំមានដំណើរចេញទៅគឺយើងបានរៀបចំរួចខ្លួនជាស្អាតហើយយើងអាចចេញដំណើរក្នុងពេលតាមមនុស្សទៀតយើងចេញដំណើរទៅមានអ្នកអមដំណើរគាត់ប្រមាណទេពីស្រុកបារាំងយើងទៅចំនួន5នាក់តាមធម្មតាយើងមានអ្នកទៅមុនចំនួនជាង20នាក់ហើយបាទអរគុណបដិបត្តិរោគភាពតើមករួមបុណ្យខនសូមធ្វើបទសម្ភាសជាមួយនឹងអ្នកដែលជួនដំណើរក្រៅពីអ្នកអមដំណើរទៅកាន់ប្រទេសថៃដោយទួលក៏សូមធ្វើការជួបជជែកផ្ដល់បទសម្ភាសជាមួយនឹងអ្នកអមដំណើរអ្នកជួនដំណើរអ្នកជួនដំណើរត្រឹមពលានវិញហោះរួមទាំងប្រសងហើយនឹងគ្រូសូមអោយបញ្ជាក់ការបញ្ញាចិត្តថាលោកប្រធានឯទីសំនៅទីមិនរៀនថយបើទុកណាមានការគម្រាមហេតុទុកខាងដើមយ៉ាងណាក៏ដោយចុះក៏លោកសំនៅទីមិនបានរៀនថយចំពោះការបញ្ញាចិត្តបង្កើតក្នុងទីសូមរដ្ឋនីយមុនប្រសងអង្គផ្សេងឬក៏អ្នកជួនដំណើរដល់ត្រឹមពលានវិញហោះសូមរដ្ឋនីយមុនណាកណាខ្វាញ់គុំប្រគិនដំណឹងដល់ព្រះមហាថៃញោមញាតពុទ្ធបរិស័ទទាំងអស់
សូមខន្តីអភ័យទោសដោយសារខ្ញុំគណៈមកឆ្ងាយពីអ្នកជួនដំណើរបន្តិចដែរហើយហើយប្រតិគុណទេតធម៌មករួមបុណ្យធនឥឡូវបើសិនជាឆ្ងាយពីអ្នកជួនដំណើរបន្តិចក្នុងគណៈពេលនេះតើលោកប្រធានស្ដីទីសំរងស៊ីបានឆ្លងកាត់តំបន់ឆេកសន្តិសុខហើយនៅជួនបានដល់ខាងក្នុងហើយឬនៅឬក៏កំពុងតែនៅតាមផ្លូវនៅឡើយទេគាត់នៅក្នុងពលានយើងនៅឡើយប៉ុន្តែគាត់បានបានចូលឆែកទៀនហើយបានឆែកទៀនហើយបើអញ្ចឹងម្ដងមកនេះមានន័យថាលោកសំរងស៊ីឆែកអ៊ីនរួចហើយរងចាំតែឡើងលឺយកគាត់ទេអញ្ចឹងទៅទៅខ្ញុំកណាគាត់ទៅតម្រង់ជួរឆែកទៀនមិញប៉ុន្តែមិនទាន់ដឹងព័ត៌មានយ៉ាងណាទេឥឡូវនេះគាត់កំពុងតែផ្ដល់បទសម្ភាសជាមួយនឹងព័ត៌មានអ្នកសារព័ត៌មានបដិគុណទេតធម្មរូបរខនមកដល់គណៈពីនេះតើមានអ្នកសាព័ត៌មានអន្តរជាតិថតយកព្រឹត្តិការណ៍នីការអញ្ជើញទៅលើមានព័ត៌មាន AFP គឺថា Associated Press ទីភ្នាក់ងារសារព័ត៌មានបារាំងហើយជាយោគជាផ្លែរាជាបាទជាប្រតែត្រឹមតែឈ្នះជាកម្ដៃតែឈ្នះតែឈ្នះជាយោកម្ពុជាមកតាជាយោកម្ពុជាមកតាសុំអូខេស្រុកហ៊ុនជាតិកាត់ទៅប្រទេសមួយទៀតហើយពីប្រទេសនោះយើងចូលទៅប្រទេសកម្ពុជាអត់ដល់តែបាទបងប្អូនខ្មែរគ្រប់គ្រងទាំងប្រព័ន្ធទាំងបន្តការទូទៅឲ្យលោកទៀងគាត់មិនចាំតែឡើយទេណាចាំតែចាំលោកទៀងមកតែរៀនជំនាន់នេះក៏ហើយជាគាត់ទៅប្រទេសដទៃទៀតគាត់ទៅប្រទេសដទៃទៀតហើយណាវិញនេះក៏ហើយថាthat they don't allow me to board the plane. I have to go to Cambodia. My people are waiting for me. I have to go today to be in Thailand tomorrow and to be in Cambodia after tomorrow, the 9th of November. People are waiting for me. People from all walks of life. They told us that this isan opportunity, a unique opportunity, a historic opportunity to restore democracy in Cambodia and to get rid of this brutal against Hun Sen. So we have to go back to Cambodia today. So let me now go to buy another ticket. Can you tell this in Cambodian? Khiom som bong bon chou rum chiet.នៅប្រទេសកម្ពុជាកុំខកចិត្តយើងអត់មានដូរកម្រងយើងទេយើងត្រូវតែបន្តការតស៊ូរបស់យើងដើម្បីធ្វើឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅកម្ពុជាដើម្បីរំដោះប្រទេសយើងពីរបបផ្ដាច់ការរបបបដិជាតិហ៊ុនសែនដែលលក់ប្រទេសកម្ពុជាទៅឲ្យជនបរទេសជាពិសេសទៅឲ្យជនជាតិចិនឥឡូវនេះកម្ពុជាក្លាយទៅជាអាណានិគមនិយមរបស់ចិនសូមបងប្អូនជនរួមជាតិរួមរស់គ្នាជាលោកមួយរៀបចំប្រទេសយើងឡើងវិញឲ្យមានសេរីភាពឲ្យមានយុត្តិធម៌ឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដបងប្អូនកុំខកចិត្តបងប្អូននៅត្រៀមខ្លួនពួកខ្ញុំគណៈបកសង្គ្រោះជាតិសំរងស៊ីនិងសហការីទាំងអស់នឹងទៅដល់ប្រទេសកម្ពុជាឲ្យទាល់តែបានក្នុងពេលឆាប់ៗខាងមុខនេះសូមអរគុណបងប្អូនសូមកោតសរសើរភាពក្លាហានរបស់បងប្អូនមនសិការជាតិរបស់បងប្អូនយើងនឹងចាប់ដៃគ្នាដើម្បីសង្គ្រោះជាតិយើងឲ្យទាល់តែបានជាយោកម្ពុជាអមតៈជាយោកម្ពុជាអមតៈនេះចំណងពោថ្វាយគុំដល់ព្រះមហាថេរព្រះអង្គនេះគឺលោកសំរងស៊ីគាត់នឹងធ្វើដំណើរទៅជួបជាមួយនឹងព្រះសង្ឃនិងពុទ្ធបរិស័ទមហាជនខ្មែរយើងដែលមកគាំទ្រវ
ียนประเด็นคุณเอตตุโมรุคุณทอนเราปีนี้เตรียมตู้ตู้ปารังโจนทอนปดอนสุพีลูกเตรียมเมียนตีพนักเงียฟอร์เมียนรอยเตอร์โดยได้ฟังเมื่อเคยกลับนี้ที่ฟอร์เมียนรอยเตอร์ให้หนึ่งฟอร์เมียนตีพนักเงียซาฟอร์เมียนบารังได้ให้กับทาอาเอฟเอฟเบกาสมทุนโอเคส่งปริมิตตุนิกุญนตุนตุนเปรียบติดกัมพูชีนักนองคณะปีนี้หนึ่งมันผมไปกัมราเจนปีมุกลูกประเทศใดที่สองเป็นสีได้ส่งลูกลูกชายปริมิตตุนิกุญนประกอบการตานอาวิเดลูกประเทศควรทำรายงานดันเป็นจำได้จมูกดังตุนติจุดเป็นนองยิ่งทำให้ไปนองคณะปีนี้เกิดผู้แต่งตั้งปัจจุบันจมูกดังสามบริเวณอันตรายนักบุกเรียนเรื่องข้อจารกโกลปีประเทศรังไอ้คนติดเองเกิดดังอันเชื่อมต่อกันเล่นรงจำลงไปถึงการว่าเออต่อกันที่กรมประกอบดังนั้นเราเรียนข้อความในบุกในเหตุการณ์ส่งปริมิตรตุนตุนจุนตะก้อเดินแต่เพื่อการรงจำหรือกระโจนห้องนักเรียนเรียนของในปีที่ไทยส่งมีการคงเดินผู้คงเดินทางเจนคราวเรียนห้องส่งของที่รงจำรงสามเรียนเรียนของผู้ตาบอดตาปีที่ไทยต้องลงเรียนห้องมันผู้ลงไปสวัสดิ์จะเราที่จะต้องส่งอาคุณประเด็นผู้เรียนต้องรู้ผู้ตอนเรียนทำวิจังต้องปฏิบัติมูตามที่ที่ส่งเรียนในบทបាទគុំដល់ព្រះមហាថេរព្រះអង្គចម្រើនពរនៃគណៈពេលនេះយើងដូចដែលព្រះអង្គមានតរិកាអញ្ចឹងយើងកំពុងតែផ្ដិតយករូបភាពលោកសំនំទីដែលផ្ដល់បទពិភាក្សាជូនដល់សារព័ត៌មានអន្តរជាតិផ្សេងៗមានសារព័ត៌មានរយទ័រជាដើមហើយនឹងជួបបរិង្គក៏ដូចជាអ្នកតែបរិង្គជាច្រើនទៀតI, company, which says that I received instructions from Thailand. So this is a political issue. It is not their fault. They just obey instructions received from Thailand. So I had to resolve this political issue in order for me to be able to my colleagues to go back to Cambodia.We are here because of very suffering. And I will go back to my country. So we will be very soon. And this is what we do. ញោមជួយលោកប្រធានមកមកនេះដើម្បីក្បែរប្រសងឈរក្បែរប្រសងឈរក្បែរប្រសងនេះឈរក្បែរលើក្បែរប្រសងឈរឈរក្បែរប្រសងហើយដើម្បីឲ្យទៀតផងញោម
ចាំជួយលោកប្រធានមកណាជួយលោកប្រធានមកនេះឲ្យគាត់ឈរទៅនេះទៅស្គូណាស់ទីចង់ថតមកគេចូលអត់មានពេលទៅទីអីទេអីគេអូខេអូខេខ្ញុំនេះមុនព្រះអង្គគ្រូមានតរិការបន្តិចជុំវិញការជួនដំណើរលោកប្រធានសំឡងទីនេះគឺជាវត្តមានដ៏គង់គល់របស់ព្រះអង្គគ្រូព្រះមហាខេមចារយហុតរួមទាំងប្រសងជាច្រើនរូបជនព្រះអង្គក្នុងគណៈសូមអនុញ្ញាតប្រគិនម៉ៃក្បាលមីក្រូទៅព្រះអង្គគ្រូសូមព្រះអង្គគ្រូមានតរិការនេះយើងសូមប្រសិទ្ធិពរជួនលោកប្រធានស្ដីទីសំរងស៊ីក្នុងដំណើររបស់លោកទៅមាតុភូមិកម្ពុជាយើងឲ្យបានប្រកបដោយសេចក្តីសុខហើយឲ្យបានសម្រេចផលល្អក្នុងការងារដើម្បីជួយសង្គ្រោះជាតិយើងណាបងប្អូនទីទៅតាមគន្លងធម៌ទៅតាមស្មារតីនៃព្រហ្មវិហារធម៌មេត្តាករុណានិងបញ្ញាណាដើម្បីសុខដើម្បីសន្តិភាពពិតប្រាកដដើម្បីការផ្សះផ្សាបងរួមបងរួមជាតិនិងឯកភាពជាតិបងប្អូននេះជាការចាំបាច់សម្រាប់ជាតិយើងទាំងអស់គ្នាឲ្យបានរស់ឡើងវិញក្នុងសេរីភាពក្នុងប្រជាធិបតេយ្យក្នុងការគោរពសិទ្ធិមនុស្សណាឲ្យជាសង្គមមានយុត្តិធម៌សម្រាប់ទាំងអស់គ្នាសូមបងប្អូនរួមជាតិទាំងអស់ចូលរួមដើម្បីស្រោចស្រង់ដើម្បីផ្សះផ្សាដើម្បីឯកភាពជាតិយើងទាំងអស់គ្នាអរគុណខ្ញុំតាមបានជាប្រតមានចលនាយ៉ាងម៉េចបើមិនជាបាត់ក្នុងពេញទីមណ្ឌលអនុញ្ញាតឲ្យកម្មជួយបន្តជាមេដឹកនាំគណៈបកសុភាពចូលទៅគឺថាគេរៀបចំកម្លាំងប្រដាប់អាវុធច្រើនគ្រប់ពេញនៅតាមកន្លែងតាមពិតយើងមិនចាំបាច់មានកងកម្លាំងប្រដាប់អាវុធអីទេពីព្រោះមានតែម្ខាងហើយម្ខាងទៀតអត់មានប្រើគ្រឿងសត្រាវុធអីទេគឺទៅក្នុងសន្តិភាពណាទាំងអស់គ្នាទាំងលោកប្រធានសំរងស៊ីប្រធានស្ដីទីទាំងសហសេវិកាសហសេវករបស់គាត់ទាំងអស់ហើយនៅបងប្អូនរួមជាតិយើងទាំងនៅប្រទេសនានាក្នុងពិភពលោកនឹងចង់ទៅជួបបងប្អូននៅក្នុងស្រុកហើយរឿងសំខាន់ណាគឺរឿងបងប្អូនក្នុងស្រុកសូមចូលរួមទាំងអស់គ្នាដោយខ្ញុំកណ្ដាលថ្មបានបង្ហោះមកច្រើនថ្ងៃមកហើយហើយនៅតែបង្ហោះបបួលឲ្យស្រុកគ្នាព្រមព្រៀងគ្នាហើយសម្ដែងឆន្ទៈឲ្យបានឃើញជាស្ដែងថាចង់បានអីយើងចង់ទៀមទាអីយើងប្រាថ្នាអីយើងមិនពេញចិត្តឬអីសូមបញ្ចេញទៅនេះជាសិទ្ធិនេះជាករណីយកិច្ចរបស់ពលរដ្ឋណាស្របតាមរដ្ឋធម្មនុញ្ញស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពនៅក្នុងប៉ារីសអញ្ចឹងធ្វើអ្វីទាំងអស់ហ្នឹងក្នុងក្របខ័ណ្ឌច្បាប់ណាស្របតាមរដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជារបស់ជាតិយើងដូច្នេះទៅសម្ដែងឆន្ទៈនឹងឲ្យបានច្រើនច្រើនលានអ្នកដំណើរគ្នាព្រមគ្នាហើយនឹងបានសម្រេចផលល្អដូចសេចក្តីប្រាថ្នាកណ្ណាប៉ណ្ណឹងឯងសូមអរគុណហើយខ្ញុំកណាស្មារភាពសូមងាកមកជួបបោះមកជួបដូនចាស់ម្នាក់ដែលគាត់នៅវត្តធម្មរាំងស័យហើយអញ្ជើញមកជួនដំណើរលោកប្រធាននាឱកាសពេលនេះដែរដូច្នេះសូមផ្ដល់ឲ្យគាត់តាលោកយាយអញ្ជើញមានប្រសាសន៍
ការជួលដំណើរជួយមកចាសូមមកជួលដំណើរហើយដល់ខំរាំងស៊ីគាត់អញ្ជើញទៅស្រុកខ្មែរឲ្យគាត់មានជោគជ័យមានសេរីសុខស្ដីជ័យជំនះឈ្នះមេត្រូវគ្រប់ទិសទីទាំងអស់ចាមកជួលដំណើរគាត់ថាគាត់តស៊ូហើយសូមបងបងប្អូននៅស្រុកខ្មែរទាំងអស់គ្នាហើយលោកលោកគ្នាចាជួយចូលធំគាត់ផងព្រោះគាត់ដោះស្រុកទីចាពីពលាសូមអរគុណហើយថ្វាយបង្គំដល់ព្រះថេរានុថេរៈទូព្រះអង្គនេះគឺជាការផ្សាយឡាយពីអាកាសយានដ្ឋានអន្តរជាតិព្រះអង្គគ្រូស្ដាប់ខ្ញុំកណាលឺទេកណាណាឥឡូវនេះដោយសារយើងប្រែប្រួលកម្មវិធីហើយខ្ញុំកណាបានស្ដាប់សំឡេងដែលគេឲ្យព័ត៌មានមកមិញថាយើងនឹងទៅជួបជុំគ្នានៅក្នុងវត្តខ្មែរមួយនៅទីក្រុងប៉ារីគឺវត្តធម្មរង្សីហើយឬយើងហៅថាវត្តបាញ់ើហើយប្រហែលជាលោកប្រធានសំរង្សីគាត់នឹងត្រូវទៅធ្វើមេតគាត់នឹងត្រូវទៅធ្វើសន្និសីទកសែតក៏ដូចជាប្រជុំប្រកាសពីគម្រោងផែនការនៃការរៀបចំមធ្យោបាយការទូតនានាដើម្បីគាត់នឹងសម្រេចចិត្តធ្វើមេតភូមិនិវត្តក្នុងពេលណាមួយដ៏ខ្លីនេះដោយសារឥឡូវនេះគឺថាតាមព័ត៌មានផ្លូវការមកខ្ញុំកណាទទួលថាគេមិនអនុញ្ញាតឲ្យគាត់ឡើងយន្តហោះអញ្ចឹងមានន័យថាយន្តហោះរបស់ថៃ KG 431ហ្នឹងបដិសេធមិនអោយលោកសំរងលើយន្តហោះរបស់ថៃមិនអញ្ចឹងគឺតែវត្តបញ្ញាមានបងប្អូនណាមានឡានតានាសុំទៅសុំលោកយាយទៅមួយហោះសុំជួយខ្ញុំមានប្រសាសន៍តិចកាប់ដល់សូមបងប្អូនដែលអញ្ជើញមកជួបដំណើរលោកប្រធាននៅទីនេះសូមអញ្ជើញទៅជួបគ្នានៅវត្តបាញ់ើទីណាវត្តបាញ់ើធម្មរង្សីបាញ់ើឌូសេរីដេឡាលីបេតេបាញ់ើបាទយើងចេញដំណើរទៅជួបគ្នានៅទីនោះដោយសារតែក្រុមហ៊ុនយន្តហោះថៃមិនអនុញ្ញាតឲ្យគាត់ឡើងយន្តហោះទេគេនិយាយថាមានបំរាមពីលើមកមិនឲ្យគាត់ឡើងយន្តហោះប៉ុណ្្នឹងឯងណាมันមានអីបញ្ជាក់លើហ្នឹងណាណាអញ្ចឹងសុំបងប្អូនអញ្ជើញទៅជួបគ្នានៅវត្តធម្មរង្សីបាញ់ើទេណាបាទបងប្អូនណាដែលអាចទៅរួចបាទសូមអរគុណសូមអរគុណតាមរយៈការផ្ដល់ព័ត៌មានមុននេះសូមពិតប្រគិននឹងចម្រើនពរជូនដល់សកម្មជនគណៈបកសង្គ្រោះជាតិដែលក្រុងរងចាំលោកប្រធានស្ដីទីសំរងស៊ីនៅឯប្រលានយន្តហោះសវណ្ណភូមិនៃប្រទេសថៃអាចនឹងមិនបានទទួលលោកប្រធានទេដោយសារមកដល់មុននេះក្រុមហ៊ុនអាកាសចរថៃ Airway TG 931បានបដិសេធនោះសំរងស៊ីនឹងសហការីមិនអោយធ្វើការអង្ហើសកម្មប្រទេសថៃជួបទៅកាន់ប្រទេសជាតិកម្ពុជាហើយដើម្បីជាថាតើលោកប្រធានស្ដីទីសំរងស៊ីលើកមានការទៅជួបនេះគំរូរបស់ខ្លួននៅក្នុងការអង្ហើខ្ញុំកណាសូមអនុញ្ញាតប្រគេនដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គដូចដែលបានព័ត៌មានមកហើយគឺថាឥឡូវនេះលោកប្រធានមិនអាចឡើងយន្តហោះភ្លាមភ្លាមបានទេនៅពេលនេះក៏សូមវិលមកជួបព្រះអង្គមួយអង្គដែលលោកនិមន្តមកពីខេត្តលីយ៉ុងដែលជួបដំណើរលោកប្រធាននៅពេលនេះដែរប៉ុន្តែដោយសារយន្តហោះគេមិនអនុញ្ញាតចឹងសូមឲ្យព្រះអង្គមុនផ្ដល់ព័ត៌មានដល់ញោមញាតិសាធជនបានមកមុនគុំសូមថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គហើយនឹងចម្រើនពរដល់ញាតិញោមជនជាតិខ្មែរទាំងក្នុងក្រៅប្រទេសបានជ្រាបថាថ្ងៃ
ថ្ងៃពហុនេះទី7ខែវិច្ឆិកានេះលោកប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិត្រូវមាតុភូមិនិវត្តទៅកាន់ប្រទេសខ្មែរក៏ប៉ុន្តែជាអកុសលក្រុមហ៊ុនថៃអេវេដែលមាននៅប្រទេសបារាំងនេះគឺមិនអនុញ្ញាតឲ្យលោកប្រធានស្ដីទីឡើងយន្តហោះដោយសារតែមានគំនាបពីរដ្ឋាភិបាលផ្ដាច់ការសប្ដាហ៍ថ្ងៃនេះជាព័ត៌មានសំខាន់ហើយជម្រាបជូនចម្រើនពរជូនព័ត៌មាននេះដល់ជនរួមជាតិខ្មែរនៅក្នុងនគរប្រទេសបានជ្រាបទាំងអស់គ្នាបងសម្រាប់គណៈទីនេះព្រះអង្គមានអារម្មណ៍យ៉ាងម៉េចដែរពីដែលនិមន្តទៅដល់ប្រលានយុទ្ធហោះលោកសំរៀងស៊ីបានឆ្លងកាត់សន្តិសុខទ្រុបនិតរួចហើយបែជាក្រុមគុណអាកាសចរថៃអេវេមិនអនុញ្ញាតយ៉ាងដូចនេះព្រះអង្គមានអារម្មណ៍យ៉ាងម៉េចហើយមានជំនឿថាលោកសំរៀងស៊ីនេះតទៅមុខទៀតទេចំពោះប្រសងខ្មែរក៏ដូចជាពុទ្ធបរិស័ទមហាជនទូទៅពង្វិលកាមេរ៉ាឲ្យចំពភៈព្រះអង្គបន្តិចណាអរគុណណាសូមអរគុណហើយសូមក្រាបថ្វាយបង្គំដល់ព្រះមហាថៃចម្រើនពរអស់លោកស្ដាល់សប្បុរសដែលកំពុងតាមដានការផ្សាយផ្ទាល់របស់ខ្ញុំគណៈអាធិភាពតាមរយៈទូទស្សន៍ព្រះអាទិត្យកម្ពុជាតាក់ទងទៅនឹងការធ្វើមាតុភូមិនិវត្តរបស់លោកសំរងស៊ីហើយយើងជាប្រសងខ្មែរក៏ដូចជាពុទ្ធបរិស័ទមហាជនខ្មែរនៅស្រុកបារាំងនេះមានការខកចិត្តយ៉ាងខ្លាំងព្រោះបំណងនៃការធ្វើមាតុភូមិនិវត្តរបស់លោកប្រធានសំរងស៊ីគឺដើម្បីសង្គ្រោះប្រជាតបតៃសង្គ្រោះប្រជាប្រដ្ឋខ្មែរដែលត្រូវគេរំលោភបំពានដល់បាត់បង់សិទ្ធិសេរីភាពហើយព្រះសម្មាសម្ពុទ្ធឲ្យព្រះអង្គទ្រង់ប្រាស់សម្ដែងថាចរថភិកវេចរកង្គធម្មនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលកម្មចរិតជនបទពហុជនហេតាយៈដើម្បីធ្វើប្រយោជន៍ដល់មនុស្សជនគ្នាពហុជនសុខាយៈធ្វើឲ្យពិភពលោកនោះបានសុខសប្បាយហើយលោកានកម្មបយៈអនុគ្រោះដល់មនុស្សលោកទូទៅអញ្ចឹងបំណងនៃការធ្វើមាតុភូមិនិវត្តរបស់លោកសំរងស៊ីនឹងគឺស្របតាមស្មារតីសេចក្តីក៏ដូចជាពាក្យទូន្មានព្រមដៅរបស់ព្រះពុទ្ធផងក៏ដូចជាស្របតាមតម្រូវការជាក់ស្ដែងរបស់ប្រជាប្រដ្ឋខ្មែរនិងស្របតាមស្មារតីសេចក្តីទាំងឡាយនៃមនុស្សជាតិពិភពលោកទាំងមូលជាពិសេសគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងដូច្នេះយើងមានការខកចិត្តយ៉ាងខ្លាំងដោយសារអាញាធរថៃគឺថាមិនបានលើកកម្ពស់ស្មារតីជាតិស្មារតីសិទ្ធិមនុស្សសេរីភាពសម្រាប់បំរើពិភពលោកទេហើយក្នុងឋានៈជាប្រទេសជិតខាងល្អដែលខ្មែរយើងផ្ដល់ប្រយោជន៍ដល់ប្រជាជាតិថៃច្រើនណាស់ជាអាចដូចជាការដែលសេដ្ឋកិច្ចថៃរស់បានក៏ដោយសារប្រជាប្រដ្ឋខ្មែរធ្វើការក៏ដោយសារប្រជាប្រដ្ឋខ្មែរមានការទំនាក់ទំនងល្អជាមួយនឹងប្រជាប្រដ្ឋខ្មែរហើយបើសិនជាថៃមិនបានយកចិត្តទុកដាក់ជាមួយនឹងប្រជាប្រដ្ឋភាគច្រើនដែលប្រាថ្នាសិទ្ធិសេរីភាពតើថៃចង់រស់នៅជាមួយនឹងប្រទេសជិតខាងមួយដែលមានអំពើផ្ដាច់ការជាមួយនឹងរដ្ឋាភិបាលខុសច្បាប់មួយដែលរំលោភសិទ្ធិសេរីភាពនៅកម្ពុជាចង់រស់ជាមួយនឹងរដ្ឋាភិបាលចោរចង់រស់ជាមួយនឹងពួកឧក្រិដ្ឋជនដែលប្រាថ្នាមិនប្រាថ្នាសិទ្ធិសេរីភាពឬយ៉ាងណាបើសិនជាថៃជាប្រទេសកាន់ពុទ្ធសាសនាគួរតែពិចារណាដល់ខ្លឹមសារធម៌របស់ពុទ្ធនឹងដែលព្រះអង្គទ្រង់សម្ដែងថាមនុស្សគ្រប់គ្នាត្រូវការសន្តិភាពត្រូវការសេរីភាពត្រូវការសេចក្តីថ្លៃថ្នូរហើយប្រជារដ្ឋខ្មែរក៏ត្រូវការចំណុចទាំងអស់នឹងដែរហើយបំណងរបស់លោកសំរងស៊ីគឺបំណងដោយអហិង្សាបំណងដោយគោរពតាមស្មារតីនៃពិភពលោកដូចជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងมันមានបំណងទៅធ្វើឲ្យមានការអសន្តិសុខឲ្យខូចសម្ដាប់ធ្នាប់ដល់ប្រជាប្រដ្ឋដល់ប្រទេសថៃទេគឺយើងចង់រស់នៅក្នុងសុខសន្តិភាពអញ្ចឹងហើយយើងបានទិញអាយដមសំរងស៊ីបានទិញសម្បត្តិយន្តហោះហើយហើយរៀបចំឡើងហើយប៉ុន្តែនីតិចុងក្រោយគឺរដ្ឋាភិបាលបានបញ្ជាមកក្រុមហ៊ុនថៃមិនអោយចុះឈ្មោះមកអោយដឹកលោកសំរងស៊ីនេះគឺជាការខកចិត្តយ៉ាងខ្លាំងរបស់យើងជាពលរដ្ឋខ្មែរប្រសង់អញ្ចឹងខ្ញុំកណាសូមជំរឿនពរជម្រាបអស់លោកអ្នកស្ដាប់ថាបន្តិចទៀតនេះលោកសំរងស៊ីនឹងថ្លែងការនយោបាយរបស់គាត់នៅប្រទេសនៅវត្តធម្មរាំងសីទីក្រុងប៉ារីប្រទេសបារាំងជួបជាមួយនឹងមហាជនខ្មែរពុទ្ធបរិស័ទប្រសង់ខ្មែរនៅទីនោះចឹងសូមអស់លោកសប្បុរសចាំតាមដានទៀតហើយទូទស្សន៍ព្រះអាទិត្យយើងនឹងបន្តផ្សាយប្រិតយកខ្លឹមសារនៃសារនយោបាយរបស់លោកសំរងស៊ីជាពិសេសគឺថាជំរឹះសេណារីយ៉ូនានាដែលលោកសំរងស៊ីអាចនឹងរំកិលខ្លួនទៅធ្វើមាតុភូមិនិវត្តរបស់ចូលទៅកាន់ប្រជាជាតិកម្ពុជាយើងបានបអរគុណប្តីប្រគុណថេតៈធម៌ហើយសូមទូទស្សន៍អ្នកជនរងចាំស្ដាប់
ទេសនាការផ្សាយបន្តពេលបន្តិចនេះខ្ញុំគណៈសូមថ្វាយបង្គំលាប្រគិនពោសុខសប្បាយណាសូមអរគុណសូមថ្វាយបង្គំណា